សូមគោរពជំរាបសួរពុកម៉ែបងប្អូនដែលជាជនជាតិខ្មែររស់នៅប្រទេសជប៉ុនដែលបានជ្រាបថានៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2024ចលនាសង្គ្រោះជាតិនៅជប៉ុនរបស់យើងមានការប្រារព្ធពិធីអនុស្សាវរីយ៍6ឆ្នាំនៃការបង្កើតចលនាសង្គ្រោះជាតិនៅជប៉ុននិងមានកម្មវិធីវេទិកាសាធារណៈក្រោមអធិបតេយ្យភាពរបស់លោកជំទាវម៉ូសុហួរអនុប្រធានគណៈបកសង្គ្រោះជាតិចាម៉ោងចាប់ផ្ដើមបងប្អូនគឺម៉ោង11រហូតដល់ម៉ោង5ល្ងាចចាកម្មវិធីចាប់ផ្ដើមចាហើយសម្រាប់ទីតាំងវិញបងប្អូននៅខណ្ឌកវកានសាកាមីហារ៉ាស៊ីធីកែនយ៉ាគីកែនកៃហលចាបងប្អូននេះគឺទីតាំងដែលប្រពៃពិធីបាទបើបងប្អូនចូលរួមមកទីតាំងបើរកអត់ឃើញបងប្អូនអាចចុចចូលក្នុង comment ហើយខ្ញុំនឹងតម្លាក់លីងនៅខាងក្រោមហ្នឹងបាទសម្រាប់បងប្អូនដែលស្រឡាញ់ប្រជាធិបតេយ្យពិតប្រាកដចង់ឲ្យមានប្រទេសកម្ពុជាមានការផ្លាស់ប្ដូរសូមមកចូលរួមឲ្យបានគ្រប់គ្នាឲ្យបានកោះកលណាចាសូមអរគុណជំរាបលាជំរាបលា